Well មកជួបគ្នាសាជាថ្មីអ្នកទាំងអស់គ្នាដែលនៅក្នុងវីដេអូនេះយើងនឹងបន្តជាមួយនឹង JavaScript របស់យើងដែលយើងចំណុចទី3មកដល់ចំណុចទី3យើងនិយាយអំពីសមត្ថភាពរបស់ JavaScript របស់យើងអញ្ចឹងតាក់ទងទៅជាមួយនឹង JavaScript គឺវាអាចធ្វើណាទី1គឺតាក់ទងជាមួយនឹង improve navigator navigation តាក់ទងជាមួយនឹង drop down menu ដូចអ្វីដែលខ្ញុំបានប្រាប់តាក់ទងទៅជាមួយនឹងការ validation form តាក់ទងទៅជាមួយនឹង special effect ដូចជា animation អាចឲ្យ element នៃ HTML របស់យើងអាច move ចុះ move ឡើងអាចឲ្យវានឹងអាចផ្លាស់ប្ដូរ style ឬក៏ពណ៌ផ្សេងៗដែលបញ្ជាតាមរយៈ JavaScript របស់យើងបាទមួយទៀតគឺតាក់ទងទៅជាមួយនឹង remote scripting ដែលយើងប្រើប្រាស់ AJAX ទៅ request data ឬក៏ទាញ data ចេញពី server របស់យើងអូខេចូលដល់ចំណុចទី1គឺតាក់ទងទៅជាមួយនឹង basic concept នៃ JavaScript របស់យើងអញ្ចឹងចំណុចទី1ដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងគឺតាក់ទងជាមួយនឹង statement បាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំមួយ statement របស់ JavaScript គឺបញ្ចប់ដោយ semicolon ចឹងបាទអញ្ចឹងខ្ញុំលើកឧទាហរណ៍ថាខ្ញុំvar បាទ x ស្មើនឹង10អញ្ចឹងខ្ញុំផ្ដាច់ដោយ semicolon អញ្ចឹងមានន័យថាមួយជួរនេះគឺស្មើនឹងមួយ statement ដោយសារយើងបញ្ចប់វាដោយ semicolon ឬក៏ខ្ញុំអាច print បាទឧទាហរណ៍ខ្ញុំ print បាទ hello ឧទាហរណ៍ខាងលើនេះខ្ញុំដាក់ hello ប៉ុន្តែស្រាប់តែខ្ញុំមក enter មកខ្ញុំដាក់ world មកខាងក្រោមឧទាហរណ៍ហើយយើងផ្ដាច់វាមកតាមរយៈ semicolon អញ្ចឹងប្រព័ន្ធនេះក៏គេឲ្យសម្គាល់ថាវាជាមួយ statement ដែរទោះបីវា enter អញ្ចឹងវានឹងចាប់ផ្ដើមពីចំណុចចាប់ផ្ដើមរហូតដល់ចុងបញ្ចប់របស់វាគឺរហូតត្រឹម semicolon បាទយើងក៏អាចដាក់វាជាច្រើនតង់អញ្ចឹងមួយជួរឬក៏មួយ statement ត្រូវបញ្ចប់ដោយ semicolon តាក់ទងទៅជាមួយនឹងចំណុចទី2របស់វាគឺ combination task with function បាទមានន័យថា function គឺផ្ដល់នៅ simple way មួយដើម្បីអាចឲ្យយើងនឹងធ្វើការ handle នៅ task មួយដូចជាបង្ហាញនៅលទ្ធផលនៅក្នុង web page បាទតាមរយៈការប្រើប្រាស់នៅ built-in function ឬក៏ថ្ងៃក្រោយទៅយើងនឹងធ្វើការប្រើប្រាស់នៅ built-in function នៅខ្លួនឯងបាទអញ្ចឹងគេប្រាប់ថានៅក្នុង function ជាទូទៅគឺវាចាប់យក parameter តាមរយៈ parenthesis បាទ parenthesis បាទនេះថាអានេះគឺតាក់ទងទៅជាមួយនឹងរង្វង់ក្រកញ្ចក់ដែលយើងត្រូវប្រើប្រាស់វាអញ្ចឹងឧទាហរណ៍ថាអញ្ចឹងខ្ញុំប្រើប្រាស់ built-in function មួយរបស់ JavaScript អញ្ចឹងឧទាហរណ៍ថាខ្ញុំមក inspect element ខ្ញុំមក state code ហ្នឹងអញ្ចឹងឧទាហរណ៍ថាខ្ញុំប្រើពាក្យថាអីគេ math.xqrt ខ្ញុំអាចប្រើជា math អក្សរធំបាទ .xqrt បាទអញ្ចឹងខ្ញុំអាចដាក់នេះហ្នឹង25អញ្ចឹងតម្លៃរបស់វាចេញមកគឺ5អញ្ចឹងបាទអញ្ចឹងឃើញយើងប្រើអនុគម xqrt ហើយតម្លៃរបស់វាគឺយើងត្រូវដាក់នៅក្នុងវងកញ្ចក់អាហ្នឹងគឺជា built-in function របស់វាអូខេអញ្ចឹងយើងទៅមើលទៀតអញ្ចឹងតាក់ទងទៅជាមួយនឹងអត្ថេអ្វីដែលខ្ញុំចង់និយាយតាក់ទងទៅជាមួយនឹង programming អ្វីដែលខ្ញុំចង់និយាយអ្នកទាំងអស់គ្នាត្រូវផ្ដោតឲ្យបានទៅជាមួយនឹងអីគេតាក់ទងទៅជាមួយនឹងbasic concept របស់វាអញ្ចឹងនៅក្នុង JavaScript នៃមេរៀនរបស់យើងខ្ញុំនឹងផ្ដោតទី1គឺតាក់ទងទៅជាមួយនឹងអត្ថេឬក៏យើងហៅថា variable ជាមួយនឹងអីគេ and data type អញ្ចឹងចំណុចទី1បាទចំណុចទី2អានេះមានន័យថាអត្ថេនិងប្រភេទទៅន័យចំណុចទី2ខ្ញុំនឹងបង្ហាញជាមួយនឹងអីគេអ្នកទាំងអស់គ្នាតាក់ទងទៅជាមួយនឹងប្រមាណវិធីយើងហៅថា operator អញ្ចឹងប្រមាណវិធីគឺមានប្រមាណវិធីដូចជាប្រមាណវិធីពេចកណិតប្រមាណវិធីប្រៀបធៀបឬក៏ប្រមាណវិធីតក្កៈផ្សេងៗជាដើមដែលយើងត្រូវប្រើប្រាស់វាឯងចំណុចទី3គឺតាក់ទងទៅជាមួយនឹងអីគេអ្នកទាំងអស់គ្នាគឺខ្ញុំនឹងបញ្ចូលវាទៅជាមួយនឹង condition បាទអញ្ចឹងក្នុងចំណុចខ្លះខ្ញុំអាច skip ចោលខ្ញុំយកតែចំណុចសំខាន់បាទ condition គឺយើងមាន4គឺមាន if បាទមាន if else ដែលយើងពេញនិយមប្រើវាបាទមួយទៀតគឺ ifបាទ else ហើយចុងក្រោយគឺ nested if ដែលយើងនឹងត្រូវពិភាក្សាគ្នាចំណុចទី4យើងអាចនឹងនិយាយជាមួយនឹងបាទ array បានន័យថាជាប្រភេទអត្ថេមួយដែលអាចផ្ទុកតម្លៃបានច្រើនទី5គឺយើងនឹងនិយាយអំពី loop បាទអញ្ចឹង loop របស់យើងក៏មាន4ដូចគ្នាមាន for មាន for each មាន do while និង while ហើយចុងក្រោយខ្ញុំនឹងបង្ហាញតាក់ទងជាមួយ function ហើយនឹង class របស់យើងណា function
ចំណុចទី7គឺខ្លះដែលជាចំណុចសំខាន់នៃមេរៀនអញ្ចឹងខ្ញុំនឹងរៀងសរសេរកូដ JavaScript រៀងចូលជា programming បន្តិចណាអ្នកនរគ្នាអូខេអញ្ចឹងតាក់ទងទៅជាមួយនឹង comment ក៏សំខាន់ដែរអ្នកទាំងអស់គ្នាត្រូវដឹង comment ជាធម្មតានៅពេលដែលអ្នកទាំងអស់គ្នាសរសេរកូដខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាបន្ថែម comment អញ្ចឹងឧទាហរណ៍ថាដូចក្នុងករណីនេះយើងអត់ដឹងថាយើងប្រើវានៅកន្លែងណាយើងប្រើវាក្នុងគោលបំណងអីអញ្ចឹងអ្នកទាំងអស់គ្នាអាចថែម comment អញ្ចឹង comment អាចមានជា single comment ឬក៏ multiple comment អញ្ចឹងយើងអាចបិទបែបនេះគឺជាទម្រង់ multiple comment ចឹងបើសិនជាយើងប្រើ single មានន័យថាយើងបិទជា single line ឬថាខ្ញុំចង់បិទ line មួយនេះខ្ញុំអាចឬក៏យើងប្រើ comment ដើម្បី display តម្លៃណាមួយឧទាហរណ៍ថាយើងប្រើវាសម្រាប់ធ្វើអីសម្រាប់មួយជួរនេះសម្រាប់ពីរជួរនេះយើងប្រើសម្រាប់ធ្វើអីអញ្ចឹងយើងអាចសរសេរ mention តាក់ទងជាមួយនឹង script របស់យើងនៅកន្លែងហ្នឹងដើម្បីអាចឲ្យ developer ហ្នឹងគាត់ងាយស្រួលនៅក្នុងការឆ្វេងយល់អំពីវាអូខេមួយទៀតគឺយើងនិយាយអំពី event នេះគឺចំណុចសំខាន់បាទអញ្ចឹងតាក់ទងទៅជាមួយនឹង event គឺវាអាស្រ័យទៅលើនៃការងាររបស់យើងជាក់ស្ដែងបាទអញ្ចឹង event handler វាអាចមាន eventច្រើនដែល HTML file ដែលយើងអាចប្រើនៅក្នុង HTML file បានបាទអញ្ចឹងដូចជា event នេះគេ event swipe left swipe right បាទអីគេ mouse in key in key out ឧទាហរណ៍បាទ key in key up key down ឧទាហរណ៍តាក់ទងជាមួយនឹងអីគេ cursor នៅក្នុងប្រអប់ឬក៏ cursor ក្រៅប្រអប់ឬក៏ event click double click អីផ្សេងៗអាហ្នឹងគឺយើងឲ្យឈ្មោះថាជាព្រឹត្តិការណ៍អញ្ចឹងត្រូវចាំនៅកន្លែង event គឺយើងអាចដាក់ឲ្យគ្រប់ HTML element ទាំងអស់គឺវាអាចធ្វើបានអញ្ចឹងចេះខ្ញុំសូមលើកឧទាហរណ៍មួយតាក់ទងជាមួយនឹង script របស់យើងចុះងាយអញ្ចឹងឧទាហរណ៍ថាខ្ញុំមានបង្កើត file មួយទៀតខ្ញុំប្រើពាក្យថា second script.html អញ្ចឹងខ្ញុំវាយ HTML file រួចខ្ញុំចាប់ផ្ដើមបង្កើតនៅប្រអប់មួយឧទាហរណ៍ថាខ្ញុំប្រើ input type ជាប្រភេទ text អញ្ចឹងនៅកន្លែងនេះខ្ញុំអាចដាក់ ID ឲ្យវាខ្ញុំប្រើពាក្យថា keyword ឧទាហរណ៍អញ្ចឹងខ្ញុំអាចដាក់ event មួយនៅពេលដែលគេដក mouse ចេញមកខ្ញុំចង់ដឹងថាតើប្រអប់នឹងតទេឬក៏អត់ទេមានវាតម្លៃឬក៏អត់បើសិនជាអត់មានតម្លៃទេខ្ញុំនឹង alert message ប្រាប់តាណា field មួយហ្នឹងគឺទាមទារឲ្យមានដៃខាត់បើសិនជាវាមានខ្ញុំនឹង display តម្លៃនឹងចេញមកអញ្ចឹងខ្ញុំអាចដាក់ event មួយគឺ event on blur នេះ event on blur អញ្ចឹងយើងអាចដាក់មកគុំមកយើងថា get value អញ្ចឹងដើម្បីទៅ say call ហើយអា event នេះយកមកប្រើបានអ្នកទាំងអស់គ្នាត្រូវទៅ say script រួចដាក់ call ពាក្យថា function តបមកទៀតអ្នកទាំងអស់គ្នា copy ឈ្មោះ function មកយើងអានេះគឺជាឈ្មោះ function ដែលវានឹងធ្វើការនៅពេលដែលយើងដក mouse ចេញពីប្រអប់បាទអញ្ចឹងនៅពេលដែលខ្ញុំដាក់ចូលមកខ្ញុំអាចប្រើពាក្យថា var x1 ចាំទទួលយកតម្លៃខ្ញុំអាចប្រើ document.getElementByID រួចខ្ញុំចាប់យកតម្លៃតាមជា ID អញ្ចឹងខ្ញុំផាសចូលខ្ញុំអាចប្រើពាក្យថា .var អញ្ចឹងខ្ញុំអាចសិក្សា if x របស់យើងស្មើនឹងទេមានន័យថាបើសិនជាវាអត់មានតម្លៃទេខ្ញុំអាច alert message មកមួយពាក្យថា this field cannot empty cannot empty ខ្ញុំ alert message មួយប្រាប់ទៅ user អញ្ចឹងវានៅពេលដែលយើងដំណើរការកូដមួយមកនេះនៅកន្លែងនេះអូខេអញ្ចឹងនៅពេលដែលខ្ញុំដាក់ mouse ចូលហើយខ្ញុំមិនវាយចេញខ្ញុំដក mouse ចេញវានឹង alert វានឹងប្រាប់ចឹងថា this field cannot empty ប៉ុន្តែបើសិនជាវាមានវាចូលលក្ខខណ្ឌ L អញ្ចឹងយើងអាចប្រើគេឧទាហរណ៍ថាខ្ញុំអាចប្រើ document.write ខ្ញុំអាចបោះតម្លៃមួយគឺ h1/h1 ឧទាហរណ៍ /h1 បាទរួចខ្ញុំដាក់តម្លៃរបស់យើងចូលទៅបាទរួចខ្ញុំដាក់តម្លៃរបស់យើងចូលទៅគឺគេអ្នកនរគ្នាគឺ x មកយើងចូលដើម្បី display វាបាទអញ្ចឹងនៅពេលដែលខ្ញុំមក run code សាកឡើងវិញerror អញ្ចឹងវាអាចតាក់ទងជាមួយនឹងការ connection string យើងយកជាប្រើ dot វិញបាទយើងប្រើ dot អញ្ចឹងនៅពេលដែលខ្ញុំដាក់តម្លៃចូលទៅខ្ញុំដក mouse ចេញវាចេញមកអីគេerror កន្លែងណាយើងអាចប្រើគេអ្នកនរគ្នានៅកន្លែងហ្នឹងដើម្បីត string ដូចជា dot ត្រូវហើយឬក៏ខ្ញុំអាចគ្រាន់ដាក់តែប៉ុណ្ណេះសិនខ្ញុំអាចគ្រាន់ display តម្លៃនឹងចេញមកនៅពេលដែលយើងវាយបញ្ចូលអញ្ចឹងនៅពេលដែលខ្ញុំវាយចូលដក mouse ចេញនេះវា display ប៉ុន្តែបាត់
អញ្ចឹងមកដល់កន្លែងនេះឧទាហរណ៍ថាអូបើសិនជាតម្លៃហ្នឹងប្រអប់របស់យើងនឹងអត់ទាន់វាយបញ្ចូលទេអញ្ចឹងយើងអាចដក alert message ហ្នឹងប៉ុន្តែយើងចង់រៀបថាឲ្យវាចេញពណ៌ក្រហមនៅជុំវិញប្រអប់របស់យើងនឹងវិញតែយើងត្រូវធ្វើអញ្ចឹងអ្នកទាំងអស់គ្នាអាចនេះយកអានេះ document.getElementByID យើងអាចដាក់ style ទៅឲ្យវាបានអញ្ចឹងបើសិនជាវាទៅទេខ្ញុំអាចប្រើវាថា .style ស្មើនៅគេ border បាទ border 1.21 px solid ខ្ញុំអាចយក red ដាក់ពណ៌ក្រហមមកចេញជុំវិញនៃប្រអប់អញ្ចឹងខ្ញុំដាក់មកចូលខ្ញុំដកចេញនេះវាចេញពណ៌ក្រហមវិញដោយសារតែយើងអត់បានបញ្ចូលទិន្នន័យអូខេអញ្ចឹងមួយទៀតឧទាហរណ៍ថាខ្ញុំចាប់ផ្ដើមដាក់ប៊ូតុងមួយបាទអញ្ចឹងប៊ូតុងតែយើងគួរតែប្រើ event អីហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាខ្ញុំប្រើវាថា click បាទអញ្ចឹងប៊ូតុងគឺអាចមាន event 2អាចមានជា click ឬក៏ double click អញ្ចឹងនៅកន្លែងនេះខ្ញុំប្រើ event on នេះគេ on click អញ្ចឹងខ្ញុំ get value display value display value បាទ display value អញ្ចឹងចង់ឲ្យយើងចាប់បានតម្លៃអញ្ចឹងនៅពេលដែលខ្ញុំចុចមកខ្ញុំចង់ចាប់យកតម្លៃចេញពីប្រអប់រួចខ្ញុំបោះវាដាក់ចូលទៅក្នុង deal នេះតាមរយៈ ID ខ្ញុំប្រើវាថា content ឧទាហរណ៍នៅកន្លែងនេះអញ្ចឹងនៅកន្លែងនេះយើងអាច call ហៅ display function របស់យើងខ្ញុំលើកវាមកខ្ញុំបង្កើត function ទី2ខ្ញុំបោះតម្លៃរបស់យើងចូលទៅខ្ញុំចាប់តាមវិធីដ៏ដែរ copy វាមកខ្ញុំយកមកតម្លាក់ចុះបាទអញ្ចឹងកន្លែង L នេះខ្ញុំដកចេញខ្ញុំទុកទៅបាទបន្តមកទៀតខ្ញុំបោះតម្លៃរបស់យើងចូលក្នុងប្រអប់នេះតាមរយៈ document.getElementByID ទៅដែរខ្ញុំអាចប្រើវាថា document.getElementByID ខ្ញុំដាក់មកគឺ content រួចខ្ញុំដាក់អីគេអ្នកនរគ្នារួចខ្ញុំដាក់ប្រើពាក្យថា .inner text តាមរយៈតម្លៃ x របស់យើងចូលទៅអូខេអញ្ចឹងមកដល់កន្លែងនេះនៅពេលដែលខ្ញុំចុចទៅលើប៊ូតុងវានៅអត់ទាន់មាន display ទេអញ្ចឹងខ្ញុំចាប់ដាក់វាយតម្លៃមួយចូល display អាចតាក់ទងជាមួយនឹង error inner text ស្មើអូខេ inner text ស្មើនឹងតម្លៃ x របស់យើងអញ្ចឹងនៅពេលដែលខ្ញុំចុចមកនេះវា display តម្លៃ x មកដែលវាចាប់ចេញពីប្រអប់របស់យើងមក display នៅខាងក្រោមអូខេអញ្ចឹងមួយទៀតខ្ញុំចង់ឲ្យមាន event មួយទៀតនៅពេលដែលខ្ញុំដាក់ម៉ៅទៅលើtext ហ្នឹងទៅខ្ញុំចង់ដូរពណ៌វិញអូខេអញ្ចឹងមកដល់កន្លែងហ្នឹងយើងដាក់ event មួយទៀតអញ្ចឹងគឺយើងមាន event on mouse over អញ្ចឹង on mouse over នៅកន្លែងនេះបាទ on mouse over ណា mouse over អូខេស្មើនឹង change color ឧទាហរណ៍បាទអញ្ចឹងបើសិនជាវាមានតម្លៃខ្ញុំនឹងធ្វើការផ្លាស់ប្ដូរនៅពណ៌ឲ្យវាអញ្ចឹងយើងអាច add event listener ចេញពីកន្លែងនេះក៏បានយើងអាចប្រើពាក្យថា x.add event listener របស់យើងនៅកន្លែងនេះ x បាទ .add event listener របស់យើងតែខ្ញុំអត់ទាន់ប្រើនៅកន្លែងចាំពេលក្រោយបាទខ្ញុំទុកចិត្តបង្កើត function មួយទៀតបាទ function ងាយរួចខ្ញុំបោះតម្លៃរបស់យើងចូលទៅparameter របស់យើងអញ្ចឹងមកដល់កន្លែងនេះខ្ញុំចង់បដូរពណ៌ទៅឲ្យវាអញ្ចឹងខ្ញុំប្រើពាក្យថា document.getElementByID របស់យើង content របស់យើងមកបាទហើយយើងចាក់ style ទៅឲ្យវាទៅនៅពេលដែលខ្ញុំដាក់ម៉ៅទៅលើ text របស់យើងមួយហ្នឹងខ្ញុំប្រើពាក្យថា style ខ្ញុំដាក់ពាក្យថា color ចុច2គេ red បាទខ្ញុំអាចដាក់ font size បាទខ្ញុំអាចយក50 px បាទខ្ញុំអាចប្រើពាក្យថា font style ខ្ញុំអាចដាក់ពាក្យថា italic អូខេខ្ញុំដាក់ប៉ុណ្្នឹងសិនអញ្ចឹងនៅពេលដែលខ្ញុំមក display ខ្ញុំចុច hello world ដាក់ម៉ៅលើវាចេញមកប៉ុន្តែវាដូចជាអត់ចេញ font នេះរបស់យើងឲ្យវា italic ណាយើងអាចប្រើដូចជា text decoration ចាំគួរតែប្រើ font style ហ្នឹងបាទគួរតែប្រើ font style យើងអាចដាក់អូខេអញ្ចឹងឧទាហរណ៍ថាប៉ុណ្្នឹងចុះអញ្ចឹងនៅពេលដែលយើង display យើងចង់ display លើវាយ៉ាងណាឬក៏នៅពេលដែលខ្ញុំចុចលើវាខ្ញុំដាក់ម៉ៅលើវាដូរពណ៌ឬក៏ខ្ញុំដកម៉ៅចេញឲ្យវាចេញទៅធាតុដើមវិញដែលយើងត្រូវធ្វើម៉េចបាទអញ្ចឹងនៅក្នុងនេះយើងអាច add ម៉ៅអីគេម៉ៅ on ម៉ៅលាវវិញអញ្ចឹងនៅពេលដែលម៉ៅលាវខ្ញុំប្រើវាថា withdraw style ឧទាហរណ៍អញ្ចឹង
một đo cái lại này chúng ai copy này và từ một cái dừng lên prime chẳng mình đây dừng ai add class mình chẳng chúng ta phản dẫn đã cho tới chúng ai có đại vị thay cái copy về mình đại máu và copy về đại máu chẳng chúng ai đồ từ chỉ color và viết từ chỉ black font size với những cho đọc pp x với máu chọn chẳng được đây chúng đặt máu cho chúng tôi viết đặt máu trên bộ khổ độ mãi tránh bộ đấy và chẳng cứ chia tầm rung này cả pra ý event bỏ dừng ok chẳng dừng từ một tình tiết dừng từ ất cho mùi năng HTML đốm đại dươngត្រូវតែច្បាស់ទៅជាមួយវាជាមួយនឹងការប្រើប្រាស់នៃ event ក៏ដូចជាការប្រើប្រាស់នៃ add event listener ដូចជាការប្រើប្រាស់នៃ callback function នៃផ្សេងៗជាដើមនៅក្នុង JavaScript របស់យើងបាទអញ្ចឹងសូមអ្នកទាំងអស់គ្នាអាចធ្វើការពិចារណាតែដោយការប្រើប្រាស់នៅ if else statement ឧទាហរណ៍ថាខ្ញុំមានជាប្រអប់មួយឲ្យគេវាយចូលទៅជា AVG អញ្ចឹងខ្ញុំអាចយកមើលបន្ទុករបស់គាត់ឧទាហរណ៍ថាធំជាងឬស្មើកៅគត់ឲ្យវា display គេហើយខ្ញុំមានជាប៊ូតុងមួយ click នៅកន្លែងនេះ click ពេលចុចមកថាគេវាយកៅគត់អញ្ចឹងខ្ញុំចាប់យកតម្លៃហ្នឹងយកមកប្រៀបធៀបអញ្ចឹងបើសិនជាធំជាងស្មើគាត់ខ្ញុំអាច display A ធំជាងឬស្មើ8គត់ខ្ញុំឲ្យវា display B ធំជាងឬស្មើ7គត់ខ្ញុំឲ្យវា display C ឧទាហរណ៍ណាបាទធំជាងឬស្មើ6គត់ខ្ញុំឲ្យវា display D អីហ្នឹងឧទាហរណ៍ចុចអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ practice នៅក្នុងចំណុចនេះបាទសូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូបន្ទាប់